จิ๋วเล็กชื่กมาก็นักนี่รีรีซาก็มาการสเซฟอนไายช่ไหะสวัสดีค่ะยินดีต้อนรับเข้าสู่ช่องของพราวนะคะทุกวันนี้นะคะเดี๋ยวพราวก็จะพาทุกท่านนะคะเดินทางจากประตูน้ําไปที่โรงพยาบาลบำรุงราษฎร์นั่นเองค่ะซึ่งวิธีการเดินทางในวันนี้นะคะเดี๋ยวพราวก็จะพาทุกท่านนะคะนั่งสามขั้นตอนด้วยก,กันค่ะขั้นตอนแรกเนี่ยเราก็จะนั่งวินมอเตอร์ไซค์นะคะจากประตูน้ำเนี่ยไปที่ BTS ราช a t เทวีค่ะหลังจากนั้นเนี่ยเราก็นั่ง BTS ราชเทวีไปที่สถานี BTS เลินจิตค่ะแล้วลงจาก BTS เลินจิตเนี่ยเราก็จะเดินทางอีกขั้นตอนหนึ่งนะคะโดยการเดินก็ได้นะคะหรือว่า เราจะนั่งวินมอเตอร์ไซค์อีกรอบนะคะไปที่โรงพยาบาลรงรุงราศก็ได้นะคะซึ่งวันนี้นะคะไปดูกันว่าจะเป็นยังไงบ้างนะคะชมีิษสู้กมารปน,นัดขนีจาริรจารกรมการศอพรพลไฟชน,นะจาราหรักไนนี้ได้คือในเชียงหนึ่นง,นงนอนตึกไม้ปมนปนนีกเณีสวร,รดมน้ปีประตูน้ำาต้มมันปีเป็ดบำรุงแรักจันจังใบดมหนัากาจิมุขี่นี้จามหน้ากาติมุยกีเย่อนสกาิมอโตดบจัปีประตูน้ำเติ b บี រាជទេវីចាប់បន្ទប់មកគឺធ្វើដំណើរពី BTS រាជទេវីទៅ BTS ផ្សលឹមជីតចាឲ្យបន្ទប់មកពី BTS ផ្សលឹមជីតទៅមន្ទីរពេទ្យបំរុងរដ្ឋពួកបងប្អូនអាចឡានក៏បានចាឬមួយក៏ជិះម៉ូតូដឹកក៏បានចាអញ្ចឹងតើមើលជាមួយគ្នាទាំងអស់គ្នាថាតើការធ្វើដំណើររបស់យើងយ៉ាងម៉េចខ្លះបន្តទៀតសូមបញ្ជាក់ពួកនាំបងប្អូនជាមុនសិនចាហេតុអីបានជាខ្ញុំបង្រៀនពីវិធីនៅក្នុងការ អាជិះរថភ្លើងឬលើអាចារ្យវិញគឺយើងຫາថា BTS គឺដោយសារតែខ្ញុំឃើញថាពេលខ្លះគឺឡានស្ទះខ្លាំងមែនតើចាໃຫ້មួយយ៉ាងពេលខ្លះគាត់ដើរដំណើមួយអ្នកឯងគាត់ជិះតាក់ស៊ីអស័យសុវត្ថិភាពអីយ៉ាងទៅចាចឹងខ្ញុំគិតថាបើសិនជាពុកម៉ែបងប្អូនបងប្អូនអត់គ្នាចាស់ជិះរថភ្លើងគឺធ្វើឲ្យការធ្វើដំណើកាន់តែងាយស្រួលចាហើយផ្លូវអត់ស្ទះហើយពេលខ្លះក៏សន្សំថវិកាដែរចាអញ្ចឹងទៅមួយខ្ញុំរបស់គ្នាថាតើយើងធ្វើដំណើឲ្យខ្លះតោះ ចាបងប្អូននារីនាងខ្ញុំនេះខាងមុខនឹងគឺមានម៉ូតូដប់ចាចាំងប្រយោគដល់ពុកម៉ែបងប្អូននារីនិយាយទៅកាន់គាត់គឺបើសម្រាប់មនុស្សស្រី BTS រាជទេវីเท่าไหร,ร่คะសម្រាប់មនុស្សប្រុស BTS រាជទេវីเ TV, ท่าไหร่ครับមានន័យថា BTS រាជទេវីតម្លៃប្រមាណคะមានន័យថាចា ครับម mm -hmm. ាននៅថាបាទចាអញ្ចឹងដល់ពេលដែលយើងប្រើប្រយោគនឹងទៅគឺគេទី1គេដឹងតែយើងទៅណាទី2គេដឹងតែយើងสู่តម្លៃអញ្ចឹងគេឆ្លៃមកចប់តែម្ដងចាចាដល់កន្លែងនេះគឺយើងកាច់ឆ្វេងចាកាច់ឆ្វេងហើយគឺដល់ BTS រាជเทวีតែម្ដងចាថាพอมาถึงจุดนี้ปุ๊บเนี่ยเลี้ยวซ้ายហាก็จะถึง BTS ราชเทวีเลย จาแเ้วอย่างนั้นวสถานี BTS รา j a r a t e ี w i จาประต็อมาคือยังินน้องฝุ่มมาบางนนะคันนี้จีรถรีเลิง BTS ปีสถานีราชเทวี e e ต่สถานีเลินจิตจากากต่อจมูกยังินออกคันนี้ก็เดี๋ยวตอนนี้นะคะพาก็มาถึง BTS ราช a r a t แล้วนะคะก็การเดินทางน่าจะประมาณ5นาทีนะคะก็เดี๋ยวพาก็จะพาทุกท่านนะคะเดินทางจาก BTS ราช a r a t เนี่ยไปที่ BTS เพลินจิตนั่นเองปากไปด้วยกันกับพ้าค่ะ ចាតោះឡើងទៅជាន់ខាងលើជាមួយគ្នាចាដើម្បីទិញសំបុត្រ BTS ទៅស្ថានីយ៍ភ្លើនចិត្តចាค่ะតោះตอนนี้นะคะขึ้นไปชั้นบนกับ varphi กันนะคะเพื่อที่จะซื้อตั๋วนะคะ BTS ไปที่สถานีភ្លើនចិត្តนั่นเองค่ะจ้าให้นี่คือជាទូដើម្បីទិញសំបុត្រចាគ្រាន់តែចុចទៅលើទីតាំងដែលយើងត្រូវទៅចាចុចទៅលើភ្លើនចិត្ត ចាចុចខាងលើនឹងទៅបន្ទាប់មកគឺមើលដំណ ্লাই ចានេះគឺធ្វើសម្រាប់ព្រះរាជទេវីទៅផ្តលចិត្ត28บาทចាក្នុងករណីទៅម្នាក់ចុច1ក្នុងករណីទៅ2អ្នកចុច2ចាហ្នឹងគឺតាមចំនួនណាចាហើយទឹកប្រាក់សរុបអស់28บาทណាចាអញ្ចឹងដាក់ក្តារប្រាក់ចូលទៅចា1 2 3ចូលអត់ហ្នឹងចាអញ្ចឹងដាក់ទៅម្ដងទៀតអូខេដោយសារតែវាអត់សៀរលើដំបងចាអញ្ចឹងដាក់ម្ដងទៀតចောင်းទូពើខ្លះមានបាញ់ តែតែនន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  បន្តមកឃើញខ្ញុំគេស្កែននេះអូខេយើងស្កែននឹងគេដែរឲ្យគេស្កែនមួយសិនចាតាមដំណាក់កាលស្កែន1 2 3ហឹបអូខេដាក់ចូលទៅខាងក្នុងចាហើយបន្តមកគឺកាច់ឆ្វេងចាទៅខាងបាយ KH ចាអញ្ចឹងកាច់ឆ្វេងចាឡើងទៅជាមួយគ្នាចា ចាសនៅពេលដែលមកដល់ចន់លឺគឺគ្រាន់តែចូលចាំរថភ្លើងពេលរថភ្លើងមកដល់គឺឡើងតែម្ដងចាសតាចាំរថភ្លើងអត់យូរទេចាពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាគង់10ដល់15ដប់នាទីមកម្ដងណាចាសអូខេផ្លាកសញ្ញានេះខ្ញុំសុំបញ្ជាក់បន្តិចអានេះកន្លែងយើងចូលចាំអានេះកន្លែងគឺកន្លែងដែលអ្នកខាងក្នុងរថភ្លើងគាត់ដើរចេញមកខាងក្រៅយ៉ាងចឹងដល់ពេលដែលរថភ្លើងមកដល់ចាពុកម៉ែបងប្អូនកុំបន្ទន់ណាចាសឲ្យអ្នកខាងក្នុងគាត់ចេញមកខាងក្រៅអស់សិនចាឲ្យយើងចាំដើរចូល จ <chat> ้ะตอนนี <fois> <sharp conception> ้รถไฟมาแล้วนะคะก็แค่รอให้ประตูเปิดนะคะแล้วก็รอให้คนข้างในรถไฟนะคะเดินออกมาข้างนอกเนี่ยเราก็สามารถเดินเข้าไปได้เลยนะคะโอเคจังจึงจําដល់ทวีบาร์กจ้ะบทต่อไปทวีบาร์กคายคือจําเอาเนี่ยข้างๆนอกก็ได้เชยมองกระไกรไว้อ๋อจ้ะบทต่อมาคือยังอาจได้โจบ้านแต่ม่องจ้ะโอเคจ้ะจําขวดเชยมองกระไกรเอาซั่นจ้ะโอเคខ្ញុំសូមអត់ថ បងញ៉ាកាកាំងលឺរីសាយគេដោយសារតាពេលខ្លះតែយើងថតជាប់មកគេអង្ខុសច្បាប់ណេះចាអញ្ចឹងមានតែថតជើងខ្លួនឯងចាអូខេនេះគឺជាទិសភាតិចតួយចានៅតាមដងផ្លូវចាក់សឹកច្បាស់មកនេះព្រោះអីឲ្យខ្ញុំអង្គុយកាដាកាដាទៅចាក់វាសឹកច្បាស់ណាស់ចាតອດក្បាលមកបានច្បាស់ចាអូខេចាចិត្តដល់ហើយចា ចាបន្ទាប់ពីចេញពីរថភ្លើងហើយដល់ចុះមកជន់ខាងក្រមនឹងឃើញស្លាកសញ្ញាប្រាប់ផ្លូវគេប្រាប់ថាមន្តីពេបំរុងរាត្រូវទៅច្រកចេញលេខ3ចាអញ្ចឹងដើរទៅតាមគេណាចាកាច់ឆ្វេងចា เมื่อกี้พาให้ดูทางแล้วนะคะดูป้ายบอกทางแล้วนะคะซึ่งป้ายบอกทางเนี่ยแจ้งว่าเราต้องออกทางออกที่สามเพื่อที่จะไปโรงพยาบาลบำรุงรงรดค่ะดังนั้นเนี่ยทางออกที่สามเนี่ยต้องเลี้ยวซ้ายนะ,ะก็เลี้ยวมาแล้วนะคะขั้นตอนต่อไปก็คือแค่เสียบบัตรออกแค่นั้นค่ะจ้าเยื่อกรอนแต่โยกการ์ดจะาเตอร์โศกเนอกลางเนือ កន្លែងនោះចាអោយគេវិញຢ່າបតមកគឺយើងអាចចេញបានតែម្ដងចាចាំមើចាអញ្ចឹងនេះកន្លែងនេះចាដាក់ចូលទៅចាហើយក៏អាចចេញមកបានតែម្ដងចាអញ្ចឹងដើរតើខាងមុខទៀតនឹងឃើញចាបាយប្រាប់ផ្លូវម្ដងទៀតគេប្រាប់ថាអោយកាច់ឆ្វេងចាអញ្ចឹងយើងកាច់ឆ្វេងតាមគេខក៏ដើរលៀវឆ្វេងតាមទីបាយបောက်ថាងបောက်លើណាฮะគឺស ਾਈ ມືเนี่ยក៏ຈະមានเป็นบันไดลงไปนะสามารถ ลงได้นะหรือจะลงลิฟต์ก็ได้นะคะអញ្ចឹងយើងមាន2វិធីចាមានដារចោះទៅតាមចម្ដាហើយនិងដារចោះតាមចម្ដាយន្តណាចាចាំងមកដល់កន្លែងនេះគឺនឹងឃើញម៉ូតូดុបហីអញ្ចឹងយើងជីម៉ូតូดុបបន្តចាមកជឹងตรงនេះក៏เจอเอ่อ Win Motor นะก็เดินไปหา Win Motor ได้เลยค่ะไปរងស្ជាបានបំរុងរ៉ាតค่ะចាមិននឹងខ្ញុំប្រើប្រយោគបាយរងស្ជាបានបំរុងរ៉ាតค่ะ មានន័យថាទៅមន្ទីរពេទ្យបำរុងរាជចាអញ្ចឹងអានឹងខ្ញុំប្រើប្រយោគនឹងនៅក្នុងករណីដែលថាខ្ញុំដឹងតម្លៃហើយព្រោះឯងខ្ញុំជីកជាប្រចាំណាចាប៉ុន្តែសម្រាប់ពុកម៉ែបងប្អូនអ្នកនគ្នាដែលចង់ដឹងតម្លៃពុកម៉ែបងប្អូនអាយប្រើប្រយោគបាយរងព្យាបាលបำរុងរាជเท่าไหร่คะបាយរងព្យាបាលបำរុងរាជเท่าไหร่ครับមានន័យថាទៅមន្ទីរពេទ្យបำរុងរាជតម្លៃប្រហែលចាបាទ នៅក្នុងករណីដែលដាវចោះពីខាងលើមកហើយសម្បដងអង្ក្រមអាចមានម្តោបดប់ចាអាចដាវមកតែម្ដងចាដាវឆ្លងផ្លូវមកចាហើយបន្តមកខាងមុខនឹងមានឈ្មោះផ្លូវមួយមានឈ្មោះថាផ្លូវសុខគុំវិតលេខ1ចាអញ្ចឹងពុកម៉ែបងប្អូនមកដល់កន្លែងនឹងកាច់ឈ្វេងណាចាហើយកាច់ឈ្វេងនេះធ្វើដំណើរទៅមុខតែម្ដងចាផលមកដល់ទីនេះទុកតានឲ្យលี้ยวឆ្វេងទីសอยសុខគុំវិត1ណាក៏ ทะลุไปเลยนะเดินไปเลยนะคะก็มาถึงตรงนี้นะคะเลยเซเว่นนิดหนึ่งนะคะก็จะถึงอีกซอยหนึ่งนะ,ะก็ให้เลี้ยวขวานะ,ะดอเปมาดล้ยวกันเลยเซเว่นอีเลเวนจะเนี่ยไกัดดำนะจ๊ะเนี่ยกัดดำกันเลยนี้นะจ๊ะให้เราไปดักัด่ดำให้เราไปดรอขังมกคือกัดเชวีนตัดดรอเหมือนตีเปดแต่มาลองจ้ะพอมาถึงตรงนี้ให้เลี้ยวซ้ายนะคะเลี้ยวซ้ายเนี่ยก็จะถึงโรงพยาบาลบำรุงราชเลยค่ะ จ้าแล้วนั่งดดิมบนทีเป็ดบนรุ่งระย้าเอาใจจ้างกาจี่จากินมาโต้ดบปี BTS เลินจิตมาตอนบนทีเป็ดบนรุ่งระยาจำนายเป็ดแบบตรงปีเนี่ยตีจ้าไฮดอมไลค์คือแบบใคบาทค่ะก็ตอนนี้นะคะพาก็มาถึงโรงพยาบาลรุ่งระยแล้วนะคะแล้วก็ใช้เวลาในการเดินทางจาก BTS เลินจิตนะคะแล้วก็นั่งบินมอเตอร์ไซค์มาเนี่ยใช้เวลาประมาณสองนาทีตอนนี้ก็ถึงแล้วนะคะ20บาทแค่นั้นเองค่ะ ก็ตอนนี้นะคะพออาจจะต้องลาไปก่อนแล้วค่ะเพราะว่าฝนตกมากแล้วนะคะก็โอเคจะอะไรกืออะไรคือยัตื่นสายจะยังตื่นเร็วจะได้ปวดแล้วก็เคลียงแผลกาจ้างการจุกนวิดีโอใกล้จะจมดิบเลยจมดิบเียเย้ในตอนไหนจมดยบเลยบาย Tell me what's wrong and why you never said you felt that way. Guess you're trying.